សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ channel ណាក់ gaming ជាបន្តទៀតថ្ងៃនេះខ្ញុំមកធ្វើការចង់ប្រាប់អ្នកគ្នារឿងមួយគឺខ្ញុំមកធ្វើការលេងសវិសោហិចគឺខ្ញុំចង់ប្រាប់គឺសវិសោហិចតើលេងធ្វើការលេងអស់នេះគូយោងយកមនុស្សមិនណាស្អាតជាងគេសោកបែហាតោះហួយនេះគឺជាមនុស្សខ្ញុំបាននិយាយអរនៅតាមដល់តាមណានៅបានលើកតាមAndroid One គឺខ្ញុំបរៀននៅវីដេអូក្រោយពីតាមលើកហ្នឹងណាខ្ញុំបរៀននៅវីដេអូក្រោយតែខ្ញុំប្រកាសស្គាល់មួយប៉ុណ្ណោះស្គាល់ទៅឡើងមកផងហើយនេះគឺជាខ្ញុំណាក់ជំនាញគឺចូលមកនឹងមនុស្សគឺចូលមកទិញមកពីណាអើយខ្ញុំបិទបានមួយថ្ងៃទៅគឺវា reset all អស់ restart មកមនុស្សវាចង់បានណាបាននេះវាបាននេះគឺបានតែអាយវាតែទិញយើងទិញអស់លេងទៀតទិញអស់លេងយើងយល់មែនអូអូលឿនល្អបាត់ចូលកណ្ដាលនេះខ្ញុំចាប់ដល់ចំណុចកណ្ដាលដល់ខ្ញុំវិញគិតទៅបិទចិត្តបាយហ្នឹងបាត់ហើយចង់ខ្ញុំធ្វើការលេងហ្គេមអីទៀតចាំខមមិនប្រាប់ខ្ញុំមកខ្ញុំធ្វើការថត screen រួចផ្ញើទៅអ្នកគ្នាអញ្ចឹងយ៉ាខ្ញុំសូមបញ្ចប់វីដេអូសំណងសិនហើយអូខេបាយណាគ្នាសូមជូនពរសំណាងល្អច្រឡំបាយ